បន្ទាប់ពីសម្រេចចិត្តបន្តកុងត្រារយៈពេល5ឆ្នាំទៀតជាមួយក្លឹបបីសាយក្រហម Manchester United អ្នកចាំទី Dean Henderson បានលើកឡើងថាប្រសិនបើមិនជាប់ជាជម្រើសទី1នោះទេរូបគេនឹងសម្រេចចិត្តចាក់ចេញគួរឲ្យដឹងដែរថាអ្នកចាំទីដៃទី1របស់ជម្រើសជាតិអង់គ្លេសរូបនេះបានបង្ហាញថ្វីដៃដ៏អស្ចារ្យរបស់ខ្លួននៅក្នុងរដូវកាល 2019-2020 កន្លងទៅនេះដោយលេងក្នុងកិច្ចសន្យាខ្ចីជើងឲ្យក្លឹប Sheffield United Henderson បាននិយាយយ៉ាងដូចនេះថាគេគិតថាវាមិនចំណេញទាំងសងខាងប្រសិនបើក្លឹបយករូបគេសម្រាប់មកអង្គុយបម្រុងនោះហើយមូលហេតុដែលគេត្រឡប់ទៅ Man U វិញគឺដើម្បីលេងជាជម្រើសទី1ឲ្យក្លឹបនិយាយដោយស្មោះត្រង់ David De Gea គឺជានិមិត្តរូបរបស់គេម្នាក់ផងដែរគេរៀនសូត្រពី De Gea បានច្រើនណាស់ក្នុងកំឡុងពេលវឹកហាត់កន្លងមកប៉ុន្តែនៅពេលនេះគេនឹងខិតខំវឹកហាត់ធ្វើយ៉ាងណាដើម្បីឲ្យជាប់ជាជម្រើសទី1របស់ Man U ឲ្យបាន